នៅក្នុងពេលនេះខ្ញុំគណៈអាភិបនឹងលើកយកអំពីរតនសូត្រឬក៏ថាដែលគេហៅថាព្រះបរិត្តដែលជាមន្តរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងហើយនៅកាលនោះគឺនគរវេសាលីនឹងកើតរោគទុរភិក្ខដល់ការអត់បាយធ្វើឲ្យមនុស្សស្លាប់កោជើងគ្នាហើយមួយទៀតអហិវិតរោគនឹងគឺរោគកើតអំពីខ្យល់វាពឹសដូចជាពឹសពោះពឹសអញ្ចឹងវាសាហាវរោគហ្នឹងហើយយើងហៅថាសន្តរោគគឺក្អួតនឹងរាករូសតស្លាប់ហ្នឹងរោគកើតខ្យល់ពីខ្យល់ហ្នឹងអញ្ចឹងពីសម័យកាលមុនខ្មែរធ្លាប់ដឹងនៅពីក្មេងគឺថាមានរោគហ្នឹងដែរគឺគាត់រាករូសហើយស្លាប់អញ្ចឹងទៅហើយអ្នកសៃហ្នឹងយកទៅកប់ហើយបន្តមកល្ងាចឡើងអ្នកសៃនឹងក៏ស្លាប់តគ្នាទៅទៀតមានការរាករូសអញ្ចឹងរោគនឹងសាហាវធ្វើឆ្លងគ្នាណាហើយមួយទៀតគឺអមនុស្សអមនុស្សនឹងមកនគរវេសាលីនឹងឯងគឺថាមានការបៀតបៀនមនុស្សអញ្ចឹងដល់ស្លាប់ដល់សារអមនុស្សក៏មានស្លាប់ដល់សារអត់បាយនឹងក៏មានហើយស្លាប់ដល់រោគខ្យល់មិញហ្នឹងក៏ពីពោះពីពោះពើសអញ្ចឹងរោគហ្នឹងគឺសាហាវខ្លាំងអញ្ចឹងរាករូសក្អួតស្លាប់អញ្ចឹងទៅមនុស្សស្លាប់កោជើងគ្នាច្រើនណាស់នៅក្នុងវេសាលីហ្នឹងហើយនៅពេលនោះក៏ពួកគេប្រជុំគ្នាដើម្បីរងាប់នៅរោគហ្នឹងហើយធ្វើយ៉ាងណាក៏អត់បានដែររហូតដល់ប្រជុំគ្នាទៅអរិទ្ធតរតនីព្រះសម្មាសម្ពុទ្ធនៅឯរាជគ្រឹះនឹងដើម្បីព្រះអង្គទ្រង់យាងមកអញ្ចឹងការដែលរតនាទៅព្រះអង្គអត់តន់យាងមកទេគឺឲ្យព្រះអានន្ទរៀននៅរតនសូត្រនេះដែលប្រសងលោកស្វាតជាយនឹងរាល់ការសូត្រដែលមានយាននីតភូតាហ្នឹងគឺព្រះអានន្ទលោករៀនព្រះបរិត្តពីព្រះសម្មាសម្ពុទ្ធហើយលោកបាននិមន្តមកប្រោះព្រំតាមកផែងតាមអីចឹងទៅធ្វើឲ្យសាកសពដែលស្លាប់នឹងឯងគឺថាភ្លៀងមកគឺបង្ហូរទៅដោយសម្អាតនៅក្រុងនឹងឲ្យស្អាតអត់មានសាកសពអត់មានក្លិនស្អុយទៀតទេនឹងឲ្យពួកអមនុស្សនៅពេលដែលព្រះអនន្តលោកសោតទៅលោកស្វាតជាយទៅមិនមែនបាយដាក់មនុស្សទេណាបាយដាក់តាមកផែងតាមអីចឹងទៅនឹងឲ្យអមនុស្សនឹងរត់ខ្ចាត់ខ្ចាយអស់លែងនឹងដោយសារអំណាចនៃរតនសោតនៃព្រះបរិត្តនឹងដែលអនន្តបានរៀនអំពីព្រះសម្មាសម្ពុទ្ធហើយបានស្វាតជាយនៅធននឹងអញ្ចឹងក្រុងវេសាលីចាប់ផ្ដើមមាននៅភាពរុងរឿងឡើងវិញដែលมันមានភ័យទាំង3នឹងកើតឡើងទៅទេបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យាងមកដូច្នេះនៅក្នុងពេលនេះខ្ញុំគណៈអាត្មាភាពគ្រាន់តែលើកយកពីហេតុនៃព្រះបរិត្តដែលមានអនុភាពនៃចំនួនព្រះសម្មាសម្ពុទ្ធដូច្នេះយើងសម័យកាលនេះជារោគមួយគេហៅថា COVID-19 ឬក៏កូរ៉ូណានឹងដែលយើងតែងតែផិតភ័យទាំងអស់គ្នានឹងគឺថារោគនេះជារោគដែលទំនើបមិនដូចរោគចំនួនព្រះក៏ពិតមែនប៉ុន្តែការស្វាតជ័យរបស់ព្រះសង្ឃនេះមិនមែនថាជាការថាឲ្យអស់រោគនឹងតែម្ដងទេតែស្វាតជ័យទៅដើម្បីធ្វើឲ្យពុទ្ធបរិស័ទយើងមានភាពរឹងមាំកុំចេះតែភ័យបងនឹងបើយើងផិតភ័យអញ្ចឹងទៅវាអត់មានធូរអត់មានអីជាលំនឹងគឺថាស្លន់ស្លោខ្លាំងអញ្ចឹងទៅព្រះសង្ឃលោកស្វាតជ័យអត់មានអីជួយសម្រាប់ពុទ្ធបរិស័ទទេដោយមានធម៌របស់ព្រះសម្មាសម្ពុទ្ធ
បានបានស្វាតជាទៅដើម្បីពុទ្ធបរិស័ទយើងនឹងមានភាពរឹងមាំតាមផ្លូវចិត្តតែជាពិសេសសូមពុទ្ធបរិស័ទកណាគុណចាស់គ្រប់ព្រះអង្គនឹងមានអនាម័យល្អនឹងដោយការលាងដៃទៅកាន់ទីណាណាក៏ប្រយ័ត្នប្រយែងមិនក៏បីរើសអើងគ្នានោះទេបើមានអាសន្នអន់ក្រអីយើងអាចមានលេខទូរស័ព្ទទេហៅប៉ែតអីជួយគ្នានឹងជៀសវាងការដែលយើងឈរឲ្យថតនឹងឡាយមើលគ្នាអញ្ចឹងតើអាហ្នឹងបើអត់បានទេបើយើងមានលេខទូរស័ព្ទគួរតែ call ទៅរកប៉ែតអីមកជួយគ្នាអញ្ចឹងទៅអាហ្នឹងហើយយើងត្រូវមានសុខភាពអនាម័យយ៉ាងណាឲ្យបានល្អនឹងពាក់ម៉ាស់ពាក់អីអញ្ចឹងទៅលាងដៃឲ្យបានស្អាតនឹងបរិភោគទទួលទានអាហារអីហ្នឹងឲ្យបានល្អទៅធម៌ព្រះហ្នឹងគឺថាជួយសម្រាប់ពុទ្ធបរិស័ទនៅពេលណាពង្រឹងស្មារតីកុំឲ្យភ័យញាប់ញ័រហ្នឹងនៅពេលដែលរោគនឹងកើតឡើងហ្នឹងគឺថាប្រសងអត់មានអីជួយមានតែធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់បង្រៀនមកហ្នឹងគឺស្វាធ្យាយអញ្ចឹងទៅគុំយល់ថាប្រសងនឹងអាចរំដោះគ្រោះញាតិញោមពុទ្ធបរិស័ទគ្រប់បែបយ៉ាងតែនេះគឺជាធម៌របស់ព្រះដែលព្រះអង្គទ្រង់សម្ដែងមកអញ្ចឹងគឺការបែបជួយបែបពុទ្ធសាសនាអញ្ចឹងសូមពុទ្ធបរិស័ទក៏ដូចជាគណៈគុណចាស់គ្រប់ព្រះអង្គស្ដាប់នៅរតនសូត្រដូចតទៅណាសូមអនុមោទនាបណិធានអ្នកតោបាថាយតថាកតាសតិសបារមីយោទសឧបបារមីយោទសបរមត្ថបារមីយោបញ្ចមហាចរិយាបច្ឆមាភវេកាភិវេកន្តង្ជាតង្អបិណាកមនាងបធានចរិយាងពោធិបាលង្កេមេរវិជ្ជយាងតញ្ញានាបដិវេចានវលោកន្តរធម្មទេសាបេបមេពតកុណេអាវាចេត្វាវេសាលិយាតិសបាការន្តរេសតិយាមរតាំងបរតាំងករន្តោយាស្មានន្តធេរវិជ្ជាការញ្ញចតាំងឧបតបេត្វាយើទាំងឡាយតាំងចិនប្រកបដៃទាំងឡាយដោយជាព្រះអានន្តាទេលោកមានអាយុដែលលោកពិចារណានៅព្រះពុទ្ធគុណទាំងឡាយនៃក្រមទាំងអស់គឺព្រះតថាគុណចាំណាអំពីសេចក្តីផ្ដើមតាំងប្រាថ្នាជាប្រពន្ធមកគឺបារមីដំឧបបារមីដំបរមត្ថបារមីដំមហាបរិជ្ជា5ចរិយា3ចរិយាយើងចកាន់គុណនៃព្រះមេដាក្នុងបច្ឆមភូមិកិរិយាប្រសតកិរិយាយាងចេញសាងអភិណេសក្រមកិរិយាបំពេញនៅតងការកិរិយាកិរិយាចាញ់មៀកិរិយាត្រាដឹងលោកន្តរធម៌9ហើយព្រះអានន្តាទេលោកសូត្រនៅព្រះបរិញ្ញអរិយត្រៃមានយាម3ក្នុងខាងក្នុងកំពែងទាំងឡាយ3ចានដៃក្រងវេសាល័យកោដសតសហសេតកវាលេសទេវតាយាសានាមបដិកានហន្តយញ្ញវេសាលយាមបរេរគិមនោសតភិកសម្ពោតន្តវិធាបយ៉ាងកបមន្តរជាបេសបរតន្តំភណមហេយេទាំងឡាយក្នុងសាកោចក្រវាតៃទទួលយកនៅអាជ្ញានៃព្រះ
ះបរិតឯណាមយ៉ាងទៀតព្រះបរិតឯណាញាងភ័យ៣ប្រការដែលកាដំពីរនឹងអមនោនឹងទុរភង្គវេសាល័យឲ្យអដរធានបាត់ទៅយើសោតឥឡូវនេះនៅព្រះបរិតនោយានិធិភូតានៃសមាកតានៃភូមានៃវាយានៃវអន្តលក្ខេពុពោដែលណាជាទេវតានៅលើផែនដីក្រៃពុពោដែលណាជាទេវតាឋិននៅឯដោអាកាសក្តីដែលមកប្រជុំគ្នាក្នុងទេនេសាពេវពោតាសមនីភវន្តោសំពុពោទាំងអនុមានចិត្តល្អអថាបិសាកាចសនន្តភាសិតាំងយ៉ាងទៀតចូលស្ដាប់នៅភាសិនដោយគោរពតាស្មាហេភូតានិសមេតសាពេមេតាំងការោធម្មានសិយាបជាយាព្រោះហេតុនោះសូមអ្នកចូលស្ដាប់នៅព្រះបរិញ្ញចូលធ្វើនៅមេតាចិនចំពោះពពោះសានជាមនោសជាទេវាចរតតោចហរន្តយេបលឹងមនោទាំងឡាយឯណាតែនាំមកនៅកលិកម្មក្នុងពេលថ្ងៃនឹងពេលយកតាស្មាឯនេរៈកថាអបមត្តាព្រោះហេតុនោះសូមអ្នកទាំងឡាយកំមើលបំណាំឡើយសូមរសានៅមនោទាំងឡាយនោះយ៉ាងកេងជីវិតតាំងឥតវាហរង្គវាសាកេសវាយ៉ាងត្របឯណាមួយក្នុងលោកនេះនិងក្នុងលោកឯទៀតក្រៃរតនវត្តដ៏ឧត្តមឯណាក្នុងឋានសួគ៌ក្រៃណណោសមាងអតិតថាកតេអ្នកត្របនិងរតនវត្តទាំងនោះមិនមានឡើយឥទ្ធិពពុទ្ធេរតនាងបណៃតាំងកៅគឺប្រពន្ធនៃឯជាកៅដ៏ឧត្តមហេតេនសាជេមសោមសេរីសួស្តីកើតមានខយ៉ាងវិរៈកាំងអមតាំងបណៃតាយតេជគាសាជមនីសមាហេតោព្រះសាជមនីជាមច្ចាំងជាតិខ្សែនៃកិលេសជាតិប្រចារិកាជាធម្មស្លាមជាធម៌ដ៏ឧត្តមណតេណធម្មេណសមាធិកេងជេប្រធរនោះមិនមានឡើយឥទ្ធិពេធម្មេរតនាងបណៃតាំងកៅគឺប្រធរនៃឯជាកៅដ៏ឧត្តមអេតេណសាជេណសវន្តិហោតោដោយពៀសាជនេកើតមានយ៉ាងពុទ្ធសេតោបរិវណ្ណយេសច្ចាំងប្រពន្ធដ៏ប្រសើរសសារនៃសមាធិឯណាថាជាធម៌ហើយតិមេនន្តរិកញ្ញមេហោមន្តទាំងឡាយពលហើយនៅសមាធិឯណាថាជាធម៌ឲ្យផលហើយលំដៅសមាធិមេតេនសមាណវេចតេសមាធិអតិស្មាដោយសមាធិនោះមិនមានឡើយឥទ្ធិអបិធម្មេរតនាងបណៃតាំងកៅគឺប្រធរនៃឯងអេតេនសាយចេនសវាទេហោតោដោយពៀសាយចេនេកើតមានយេបុកលាអតសតាំងបសាថាចតតារិឯតានិយគានៃហោតេបុគ្គលទាំងឡាយឯណា8ចំពោះដែលសម្បរទាំងឡាយហើយបារម្ភ
ជាគូបាន4គូតេតេកណៃយាសកតាសសាវកាបកុលទាំងឡាយនោះជាសាវៈរបស់ព្រះសកលលោកគួរដល់តេកណាទានអេតេនិនិមហាបលានេទានទាំងឡាយដែលបកុលហើយហើយដល់តេកណៃយបកុលទាំងឡាយនោះជាទានមានផលច្រើនតិតាបិសង្ខេរតនាងបណៃតាងកៅគឺប្រសង់នៃឯជាកៅដអត់ដំអេតេនសៃចេនសវតតិហោតោដោយពាសាចនេកើតមានយេសុបយតតាមនសាតលហេនណកាមិណោកោតមសាសនមហេអរិយបកុលប្រសាមពនត្រង់ប្រនាមកោដំប្រកមត្រូវល្អហើយមានចិនខ្ចប់ជួនអត់មានកម្មតេបាតាអមតាំងវិកាយហឡាធាមធានាពុតាំងភញ្ញាមានាអរិយបកុលទាំងឡាយនោះហើយចោតែការប្រណាពៀនបានហើយកិរិយារលន់កិលេសដោយចិត្តគឺអត់មានទិញដោឡើយហើយសាយនៅផលអិទ្ធិបិសង្ខេរតនាងបណៃតាំងកៅគឺប្រសង់នេះឯងនសាយចេនសវាទេហោតោដោយពាសាយចនេះសូមសេរីសួស្តីកើតមានអន្តកៃឡោតវងសិតោសេយាចតោពេវេតេពិអសម្បកម្មយោសាសសរខឿនដែលគេបោះភ្ជាប់នឹងផែនដីដែលជាប់ជូដែលបោះមកកំពីទៅទាំង4យ៉ាងណាមិនតតបមាសាបរិសង្ឃវទាមយោអរិយសច្ចានៃអវេជ្ជបាសតេដណាពិចារណាឃើញនៅដូច្នោះឯងទាំងបិសង្ខេរតនាងបណៃតាំងកៅគឺប្រសង់នេះឯងជាកៅដ៏ឧត្តមអេតេនសាចេនសវតតិហោតោដោយពីងសួស្តីកើតមានយេអរិយសច្ចានៃពិភពវិញ្ញាណតិកម្ភិរបញ្ញេនសតេសតានេះអរិយបុគ្គលទាំងឡាយឯណាអរិយសច្ចទាំងឡាយដែលព្រះតថាគតព្រះអង្គមានប្រាជ្ញាដ៏ជ្រាលជ្រៅសម្ដែងល្អហើយកញ្ចាបេតេហោតពុសាបមាតាអរិយបុគ្គលទាំងឡាយនោះក៏ដោយនតេភវង្គអាត្មមេតយន្តេអរិយបុគ្គលទាំងឡាយនោះជាកម្រោប្រពៃការទៀតធោះពេ7ជាតិឡាយអិទ្ធិបិសង្ខេរតនាងបណៃតាំងកៅគឺប្រសង់នេះឯជាកៅដ៏ឧត្តមអេតេនសាច់ជេសាច់នេះសូមសេរីសួស្តីកើតមានសហវាសទ្យាសនសម្បទាយតយាសធម្មាទេវតិកាចិត្តាចសីលាបតាំងវាបយតាតិកេញចេសង្យោចនកិលេ3យ៉ាងគឺសកាយតាទេវតិកេឆានិងសីលបតតបរាមាសឯណាមួយមានតតទាំងឡាយ3នោះសោតាបណ្ណបកុលនោះបានលះ
បងហើយជាមួយនឹងទាសនសម្បានគឺសាតាបតិមេចតោហបាយេចវបមតតាមយ៉ាងទាសាតាបណ្ណបកលនោះរួចស្រឡាចាអបាយឡាយ4 5ចាភិថាណេនៃអភពកាតុងមិនអាចធ្វើនៅឋានដ៏អាក្រក់ទាំងឡាយ6គឺអនន្តរយកម្ម5និងកិរិយាងារចិនទៅកាន់សាសនាដតៃឡាយទាំងបិសង្ខេរតនាំបណៃតាំងដអតដំអេតេនសាចេនសវតិហតោដោយពៀសាចនេសោមសេរីសួស្តីកើតមានកញ្ចាបិសោកម្មង្ករោតិបាបកាំងកាយេនវេចាអ្នកសាវាប្រសិនណាបើសោតាបាននៅបកនោធ្វើនៅបាបកម្មខ្លះដោយកាយវាចាឬក៏ដោយចិនព្រោះសេចក្តីភ្លាំងផ្លន់អភពោសោតាសបដីចទាយាសោតាបណ្ណបកលនោអាចបាត់បាននៅបាបកម្មនោះឡើយអភពតាតតបត្យសវតតាភាវៈនៃបកលមានផ្លូវនៃប្រណពានឃើញហើយជាបកលមិនអាចនឹងបាត់បាននៅបាបកម្មប្រពតទាំងឡាយបានត្រាសម្ដែងហើយអិទ្ធំបិសង្ខេរតនាំបណៃតាំងលោកអត់ដំអេតេនសាចេនសវតិអោតោដោយពៀសាចនេសោមសេរីសួស្ដីកើតមានវណ្ណបកុមភេយថាផសិតកេកេមហានមេសេបតមាស្មង្កមហេក្នុងព្រៃមានត្រួយលោតឡោះក្នុងខាងដើមកំរដូវគឺខែក្ដៅយ៉ាងណាមិញតធប្រមាងធម្មវរង្គអទេសិយនពៀនគេមាំងបរមាងហេតាយាប្រសាមពនបានត្រាសម្ដែងហើយនៅធម៌សាជាធម៌អញ្ញាំងសន្តិទាំងឡាយហើយដល់នៅប្រណិពានដើម្បីប្រយោជន៍ដល់អត់ដើមប្រៀបដូចជាកុំឈើក្នុងព្រៃដូច្នោះឯងអីទាំងបិពុទ្ធេរតនាំបណៃតាំងកៅគឺប្រពន្ធនៃឯងជាកៅដល់អត់ដើមអេតេដល់ពៀសាយចនេសោមសេរីសួស្ដីកើតមានវរោវរញ្ញោវរតោវរិហរោព្រះសម្មាសម្ពុទ្ធជាបកលដ៏ប្រសើរធានៅធម៌ដ៏ប្រសើរត្រង់ប្រទាននៅធម៌ដ៏ប្រសើរត្រង់នាំមកនៅធម៌ដ៏ប្រសើរអនត្តរោធម្មវរង្គអទេសយេព្រះអង្គប្រសើរអត់មានណាមួយស្មើត្រង់ត្រាសម្ដែងហើយនៅធម៌ដ៏ប្រសើរអីទាំងបិពុទ្ធេរតនាំបណៃតាំងកៅគឺប្រពន្ធនៃឯងដសាចេនសវតិហោតោដោយពៀសាចនេសោមសេរីសួស្ដីកើតមានខៃណាងបុរាណាងនវាងណាទេសាភវាងកម្មចាអរិយបុគ្គលឯណាអោហើយកម្មថ្មីយមេមិនកើតប្រកបវិរតចត្តាយតកេភវស្មង្គអរិយបុគ្គលទាំងឡាយនោះនៃណៃហើយក្នុងតោតេតេខៃណពេជីអវរលអឆន្ទាអរិយបកលទាំងឡាយនោះមានពូចអស់ហើយមានឆន្ទាគឺសេចក្តីប៉ុនប៉ងក្នុងចិត្តមិនដោចម្រើនឡាយណពតិរិយាយ៉ាងបតិបោជាមានប្រាជ្ញាតែរលតេដោជាប្រទេមដែលរលតេនេះអ៊ីទៀមបិសង្ខេរតនាំបណៃតាំងកៅគឺប្រសងនេះឯងជាកៅដ៏អត់ដំអេតេដោយពៀសាចនេសោមសេរីសួស្ដីកើតមានយាននេះតភូតានិសមាកតានិភូមានិវាយាននិវអន្តលខេពុភោណេណាទេវតាធនៅ
លើផែនដីក្តីពុទ្ធោតនាជាទេវតាឋិននៅឯដោអាកាក្តីដែលមកប្រជុំគ្នាក្នុងទេនេតថាកតាំងទេវមនោសពោចិតាំពុទ្ធាំងធម្មាំងសង្ឃាំងនមាសាមសវាទេអតោយើងទាំងឡាយជាម្ចាស់ត្រង់បានត្រាស់មកហើយដោយគ្នាដែលទេវតានិងមនោតែងបូជាសូមសិរីសួស្តីកើតមានយើងទាំងឡាយសូមនមស្ការនៅព្រះធម៌តែបូជាសូមសិរីសួស្តីកើតមានយើងទាំងឡាយសូមនមស្ការនៅព្រះសង្ឃមានមកហើយដូចគ្នាតែបូជាសូមសិរីសួស្តីកើតមានជាយន្តោពោធិយាមូលេសាខ្យាណង ហើយជាយាសជាយមង្គលេអបរាជិតបាលង្កេសិសេបតវិបោការេអភិសេកេសាពពុទ្ធានង អោចម្រើនព្រះអង្គឈ្នះមាសហើយបានដល់នៅភៀមជាបកុលប្រសើរបំផុតត្រង់រេចរេចំពោះធម៌ដែលព្រះអង្គត្រាស់ដឹងលើអបរាជិតបាលង្កេជាយមង្គលដូចជាស្លងឈោកជាទីអភិសេកនៃប្រពន្ធក្រុមព្រះអង្គយ៉ាងណាមិញសូមឲ្យអ្នកជាបកុលមានជំនះឈ្នះអស់ស្ត្រីយ៉ាងនោះឯសនាខតាំងសុខណាសមហតាចសយត្ថំប្រមចារីសោពេណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិនពេណោឈ្មោះថាជាអ្នកត្រឹងល្អជាមង្គលល្អជាពេណៃរនរល្អជាខណល្អជាយាមល្អទៀនដែលបកលបានបូជាឲ្យដល់ប្រមចារីបកលទាំងឡាយក្នុងពេណោឈ្មោះថាជាគ្រឿងបូជាល្អបត្យខេណាំងកាយកម្មាំងបណិធីតេបត្យខេណាក្នុងថ្ងៃនោះកាយកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនវចីកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនមនោកម្មទាំងឡាយរបស់អ្នកទាំងនោះក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនបត្យខេណានៃការធ្វើនៅលបានតតេបត្យខេណេបកលដែលបានធ្វើនៅកាយកម្មវិច័យកម្មមនោកម្មក៏រមែងបាននៅប្រយោជន៍ដ៏ចម្រើនទាំងឡាយ